សួស្តីថ្ងៃនេះខ្ញុំចង់អានអ្វីមួយឲ្យមិត្តមិត្តទាំងអស់គ្នាស្ដាប់សង្ឃឹមថាគ្រប់គ្នានឹងចូលចិត្តមនុស្សដែលបានចាក់ចេញពីជីវិតយើងมันបានធ្វើឲ្យយើងសាបសូន្យនោះទេបើមនុស្សម្នាក់នោះគឺជាមនុស្សដែលធ្វើឲ្យយើងស្អប់ឈឺក្បាលនិងឈឺចាប់ការដែលគេចាក់ចេញពីជីវិតអ្នកនោះវាជារឿងដែលល្អអ្នកខ្លះចូលមកក្នុងជីវិតនេះត្រឹមតែជាចន្លោះមួយនៃជីវិតមានហេតុផលនិងរដូវកាលរបស់វាពិតណាស់តែវាត្រូវអស់ពេលវេលាហើយសម្រាប់ចន្លោះពេលនៃជីវិតនេះអ្នកខ្លះចូលមកដើម្បីផ្ដល់មេរៀនជាមួយយើងហើយក៏ត្រូវចាក់ចេញទៅពេលខ្លះយើងបាត់បង់នរណាម្នាក់ដើម្បីឲ្យខ្លួនឯងត្រឡប់មករកខ្លួនឯងវិញបាត់បង់នរណាម្នាក់ដើម្បីមានកន្លែងសម្រាប់មនុស្សពិតប្រាកដដែលចូលមកក្នុងជីវិតរបស់យើងបាត់បង់នរណាម្នាក់ជាឱកាសដែលធ្វើឲ្យយើងកាន់តែរីកចម្រើនពេលខ្លះមនុស្សដែលយើងត្រូវការនៃជីវិតគេអាចនឹងមិនមែនសម្រាប់ជីវិតយើងការដែលយើងយកចិត្តទុកដាក់ជាមួយមនុស្សដែលដើរចេញទៅសាកល្បងចាប់អារម្មណ៍អ្នកដែលនៅក្បែរយើងអ្នកដែលតែងតែផ្ដល់កម្លាំងចិត្តឲ្យយើងរហូតបើឲ្យខ្ញុំជ្រើសរើសខ្ញុំសុខចិត្តឯកោក្នុងរយៈពេលមួយដែលមានតែតំណងពេញដោយការមិនទុកចិត្តនិងការឈឺចាប់បើខ្ញុំរើសខ្ញុំសុខចិត្តមានមិត្តម្នាក់ប្រសើរជាងមានមិត្តមិនពិត20នាក់ខ្ញុំជឿថាមនុស្សជាច្រើនបានជួបស្ថានភាពដែលយើងជ្រើសអ្នកណាម្នាក់ឬថាបាត់បង់មិត្តភក្តិហើយមិនយូរយើងក៏ជួបមិត្តឬសង្សារដែលល្អជាង
បើអ្នកកំពុងជួបជាមួយស្ថានភាពនេះហើយមានអារម្មណ៍ថាសោកស្ដាយមានអារម្មណ៍ថាមិនល្អខ្ញុំចង់ឲ្យអ្នកគិតថាការដែលមានអារម្មណ៍សោកស្ដាយឬមានអារម្មណ៍ថាវាមិនដំណើរការល្អនោះចូលសួរខ្លួនឯងថាជីវិតនេះកំពុងផ្ដល់អ្វីមកឲ្យយើងដែលល្អជាងម្នាក់នេះដែលល្អជាងក្រុមនេះខ្ញុំជឿជាក់ថាការគិតនេះអាចជួយអ្នកឬថាជួយមនុស្សដែលអ្នកស្រឡាញ់ខ្ញុំពេញរដ្ឋា